ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបានទៅចេញពីធ្វើការបាទហើយចេញទៅធ្វើការពីរោងចក្រហ្នឹងណាបងប្អូនក៏ដើរសំដៅទៅយកម៉ូតូណាបងប្អូនថ្ងៃដាក់ម៉ូតូរៀងឆ្ងាយដែរពីព្រោះអីយើងមកក្រោយគេណាបងប្អូនក៏ចាប់ផ្ដើមដើរទៅរកម៉ូតូហើយគិតថាថ្ងៃហ្នឹងគិតថាចង់ធ្វើអីញ៉ាំឥឡូវមកដល់ម៉ូតូហើយចឹងនេះជា vlog លើកដំបូងចឹងបើខុសឆ្គងត្រង់ប្រការណាមួយពុកម៉ែបងប្អូនកុំប្រការណាឥឡូវខ្ញុំធ្វើដំណើរចេញទៅហើយបងប្អូនមានស្គាល់ផ្លូវនឹងអត់បងប្អូននឹងហើយចាប់ដើមចេញដំណើរទៅហើយទៅដល់ផ្សារដើម្បីរកមើលឥឡូវមកដល់ផ្សារហើយបងប្អូនពួកអីខ្ញុំថតកាត់ទេខ្ញុំអត់ថតច្រើនទេតោះដល់វគ្គលាងម្ហូបហើយបងប្អូនលាងបន្លែលាងម្ហូបសំទោសបងប្អូនលាងបន្លែ3ទឹកណាបងប្អូនមិនឃើញខ្ញុំលាងលឿនអញ្ចឹងមិនលាងតែមួយទឹកណាបងប្អូនណាកុំច្រឡំដល់ពេលនេះយើងវគ្គយើងឆាហើយបងប្អូនអត់សូវស្រួលខ្លួនទេបងប្អូនអើយបញ្ចូលសំឡេងនេះឆាដៃមួយថតដៃមួយដាក់គ្រឿងអញ្ចឹងមើលទៅមិនសូវទំនងទេបងប្អូនតតែឆាហើយបានមើលទៅឃើញទំនងណាបងប្អូនមើលទៅឃើញទំនងឥឡូវដល់ហើយបងប្អូនដល់វគ្គនេះហើយឆាហើយបងប្អូនមើលទៅទំនងដែរបងប្អូន OK មើលទៅទំនងដូចជាក៏ឆ្ងាញ់ដែរបងប្អូនឥឡូវដល់វគ្គយើងភ្លក់ម្ដងបងប្អូនណាតោះដល់វគ្គយើងភ្លក់ឲ្យបងប្អូននេះមើលទៅមាត់ទៅបងប្អូនឆ្ងាញ់មែនមិនចេះតែនិយាយលើកភាសាខ្លួនឯងណាបងប្អូនឆ្ងាញ់មែនណាបងប្អូនណាតែអញ្ចឹងស្ដាប់សំឡេងខ្ញុំញ៉ាំទាំងអស់គ្នាណាបងប្អូន។